បជាបណ្ឌិតណា កិត្តប្រសា ធ្លាប់បានចេះបានដឹងបានស្ដាប់យល់មកហើយក៏ប៉ុន្តែមិនទាន់គ្រប់គ្នាទេ បានតែមួយចំនួនតូចទេតែចំនួនធំនឹងនៅមិនទាន់យល់ដឹងច្បាស់ពីកម្មវិធីបុណ្យសីមានោះទេនឹងសូមបករណាញោមញាតពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបអាស្រ័យនេះធម៌ទេសនាក្នុងឱកាសនេះគឺពុំបានលើកគោលធ្វើអ្វីដែលឆ្ងាយដែលឃ្លាតរវាងអំពីកម្មវិធីបុណ្យមកសម្ដែងទេគឺលើកពីសីមានោះមកសម្ដែងវែកញែកប្រគិនជូនដល់ចំចំពោះបុណ្យនឹងតែម្ដងមុនដំបូងយើងទាំងអស់គ្នាត្រូវសិក្សាត្រូវដឹងត្រូវយល់ពីពាក្យថាសីមានឹងសិនពាក្យថាសីមានេះជាភាសាបាលីសំស្ក្រឹតតែបើប្រែអត្ថន័យមកជាខ្មែរថាបង្គោលឬកំពែងឬទីណាដែលគេកំណត់ព្រំដែនទីកន្លែងណាមួយដែលឲ្យដឹងថាជាកម្មសិទ្ធិរបស់អ្នកនេះអ្នកនោះនោះនឹងពាក្យថាសីមានោះបើយើងធៀបនឹងភូមិករបស់ញោមញាតពុទ្ធបរិស័ទញោមញាតមានភូមិមានផ្ទះក្នុងភូមិរបស់ញោមញាតមួយមួយតែងតែមានរង្វាស់ព្រំលបងទល់ទល់គ្នាហ្នឹងពីផ្ទះមួយទៅផ្ទះមួយភូមិមួយទៅភូមិមួយមកភូមិមកផ្ទះហ្នឹងហើយយើងមានលបងជាងការធ្វើពីឈើជាងការធ្វើពីឥដ្ឋពីស៊ីម៉ង់អីក៏មានរបងកំពែងភូមិរបស់ញោមនោះអានឹងហើយជាសីមាហ្នឹងប៉ុន្តែភាសាបាលីថាសីមាទៅបើភាសាខ្មែរយើងថាលបងថាកំពែងឬដោយហោចទៅត្រឹមតែស្រែរបស់ញោមញាតពុទ្ធបរិស័ទហ្នឹងញោមញាតមានធ្លាប់មានស្រែហើយធម្មតាស្រែតែងតែមានភ្លឺស្រែមុំទាំង4ហ្នឹងជាគ្រឿងសម្គាល់ដើម្បីឲ្យដឹងថាតើស្រែយើងនឹងបណ្ណាស្រែគេបណ្ណាវាមានភ្លឺហ្នឹងហើយព្រំប្រទាល់ណាប៉ុន្តែដល់ស្រែគេមិនថាសីមាទេគេថាភ្លឺស្រែវាដូចជាលបងភូមិកគេមិនថាសីមាទេគេថាលបងថាកំពែងប្រើពាក្យវាខុសគ្នាតែអត្តន័យគឺជាគ្រឿងសម្រាប់សង្កលទីកន្លែងមួយមួយរបស់ញោមញាតពុទ្ធបរិស័ទហ្នឹងសំបីតែភូមិឃុំស្រុកខេត្តប្រទេសក៏មានដែរអត់ដូចជាភូមិត្រែងហ្នឹងអើឃុំត្រេមិនដឹងភូមិអីទេមិនឃើញមានដាក់ផងអត់នោះនេះអត់ឃើញមានដាក់តែភូមិស្លាអញ្ចឹងហ៎ភូមិស្លាឃុំត្រេស្រុកស្ទងខេត្តកំពង់ធំក្នុងភូមិស្លាហ្នឹងក៏វាមានសីមារបស់ភូមិដែរភូមិស្លាហ្នឹងខាងជើងទល់លងភូមិអីខាងកើតទល់លងភូមិអីទល់ភូមិអីខាងត្បូងទល់ភូមិអីខាងជើងទល់ភូមិអីខាងកើតអញ្ចឹងវាមានព្រំប្រទល់ប៉ុន្តែគេហៅព្រំប្រទល់របស់ភូមិគេមិនថាសីមាទេតែតាមពេកគឺសីមាហ្នឹងឯងឃុំក៏ដូចតែគ្នាឃុំត្រេហ្នឹងឯជើងទល់ឃុំអីឯកើតទល់ឃុំអីត្បូងទល់ឃុំអីលិចទល់ឃុំអីព្រោះតែមានព្រំប្រទល់សីមាណាស្រុកទេក៏ដូចគ្នាដូចស្រុកស្ទងអាស្រុកស្ទងខាងកើតមិនដឹងទល់ស្រុកអីខ្ញុំកណាអាត្មាអត់ស្គាល់ផងអើទល់នឹងស្រុកកំពង់ស្វាយជើជើងជើងទល់ជាក្រែងយាយលែងតែអីឡាច់អីជាក្រែងហ្នឹងគេដែរមកនាំឯងខុសទៅទៀតណាអើជើងទល់ប្រាសាទបលាំងអីត្បូងអើកំពង់ស្វាយអាហ្នឹងសីមារបស់ស្រុកហើយ ហើយដីកំពង់ធំយ៉ាងកំពង់ធំហើយលិចតលសៀមរាបខេត្តសៀមរាបអីជើងតលព្រះវិហារអីកើតតលកំពង់ចាមហើយអីត្បូងតលនឹងទន្លេតលនឹងកំពង់ឆ្នាំងពោធិ៍សាត់អានឹងព្រំប្រទល់របស់ខេត្តប៉ុន្តែគេមិនហៅសីមាទេគេថាព្រំប្រទល់ពាក្យថាសីមាគេយកមកប្រើសម្រាប់ប្រទេសដូចប្រទេសកម្ពុជាយើងហ្នឹងវាមានប្រទេសជិតខាងគឺប្រទេសវៀតណាមខាងកើតប្រទេសថៃនៅខាងជើងខាងលិចខាងជើងឡាវខាងលិចថៃយ៉ាងឯត្បូងទល់ឈូងសមុទ្រអាហ្នឹងគេហៅខណ្ឌព្រំប្រទល់ខណ្ឌសីមានៃប្រទេសព្រំប្រទល់ហ្នឹងដោយនៅខាងថៃវាមានបង្គោលលៈគេបោះក្នុងព្រំដែនហ្នឹងខាងពីខាងកើតខាងស្រុកកម្ពុជាយើងគេទៅសេដាក់ថាព្រំប្រទល់ព្រះរាជាណាចក្រថៃរីដល់ពីខាងថៃគេទៅសេថាព្រំប្រទល់ព្រះរាជាណាចក្រកម្ពុជាព្រំប្រទល់សីមានោះអានឹងសម្បករណាញោមញាតជ្រាបអញ្ចឹងប៉ុន្តែពាក្យថាសីមាហ្នឹងគេនិយាយសំដៅទៅលើតែប្រទេសជាតិមួយមួយជាព្រំប្រទល់រវាងប្រទេសមួយមួយហ្នឹងគេហៅព្រំប្រទល់ខណ្ឌសីមាប្រទេសអញ្ចឹងបើដល់ចុះមកទៀតខេត្តឃុំស្រុកភូមិអីគេមិននិយាយថាសីមាទេអានឹងវាពាក្យនិយមប្រើនិយមន័យប៉ុន្តែយើងគិតពិចារណាទៅវាសីមាទាំងអស់ជាទីព្រំប្រទល់ទាំងអស់នឹងពាក្យថាសីមានោះឥឡូវយើងងាកមកខាងពុទ្ធសាសនាយើងវិញពុទ្ធសាសនាយើងមានពាក្យថាសីមាដែរតើសីមាពុទ្ធសាសនានោះមានហេតុអីដែលនាំឲ្យកើតសីមានោះវាត្រូវដឹងហេតុអញ្ចឹងហេតុដែលនាំឲ្យកើតសីមានៅក្នុងពុទ្ធសាសនាហ្នឹងហេតុពីកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្រុងរាជក្រឹសព្រះអង្គទ្រង់អនុញ្ញាតឲ្យពួកភិក្ខុសង្ឃក្នុងពុទ្ធសាសនានេះសម្ដែងបដិមោកធ្វើឧបោសថកម្មស្ដាប់បដិមោកទ្រង់អនុញ្ញាតចឹងដល់ភិក្ខុនោះដើមឡើយព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតធម្មនាភិក្ខុទាំងឡាយដល់ថាគាត់អនុញ្ញាតឲ្យអ្នកទាំងឡាយនេះធ្វើឧបោសថកម្មគឺការសម្ដែងបដិមោកនៅសិក្ខាបទ227សិក្ខាបទហ្នឹងស្ដាប់ឲ្យភិក្ខុសង្ឃនឹងស្ដាប់ដល់ភិក្ខុគ្រប់រូបទាំងអស់ហ្នឹងបានការអនុញ្ញាតពីព្រះសម្មាសម្ពុទ្ធរួចហើយក៏ទ្រង់ពួកភិក្ខុទាំងអស់ហ្នឹងក៏ធ្វើបដិមោកសម្ដែងបដិមោកនឹងរៀងរាល់ថ្ងៃមួយខែ30ថ្ងៃសម្ដែងបដិមោកទាំងអស់គ្រប់ថ្ងៃដល់អញ្ចឹងពួកភិក្ខុក៏នាំរឿងហ្នឹងទៅក្រាបទូលចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបហេតុនឹងហើយទ្រង់ប្រជុំពួកភិក្ខុហើយព្រះអង្គហាមមិនឲ្យភិក្ខុសម្ដែងបដិមោករាល់ថ្ងៃទេភិក្ខុណាសម្ដែងបដិមោករាល់ថ្ងៃត្រូវអាបត្តិទុក្កតព្រះអង្គទ្រង់ឲ្យសម្ដែងនៅថ្ងៃឧបោសថដល់ព្រះអង្គទ្រង់បញ្ញត្តិការសម្ដែងរាល់ថ្ងៃអនុញ្ញាតឲ្យសម្ដែងថ្ងៃឧបោសថពួកភិក្ខុក៏សម្ដែងបដិមោករៀងរាល់តែថ្ងៃឧបោសថហ្នឹងថ្ងៃ808កើតពេញបោកខែដាច់ពួកភិក្ខុហ្នឹងក៏នាំរឿងហ្នឹងទៅក្រាបទូលចំពោះព្រះដ៏មានពុភៈទៀតព្រះអង្គជ្រាបហើយក៏ទ្រង់ប្រជុំពួកភិក្ខុបញ្ញត្តិថាដល់ថាគាត់ហាមមិនឲ្យភិក្ខុសម្ដែងបដិមោករៀងរាល់ថ្ងៃឧបោសថទេបើភិក្ខុណាសម្ដែងត្រូវអាបត្តិទុក្កតហាមអញ្ចឹងដល់ថាគាត់អនុញ្ញាតឲ្យភិក្ខុសម្ដែងបដិមោក រៀងរាល់កន្លះខែក្នុងមួយបក្ខៈមួយបក្ខៈហ្នឹងគឺកន្លះខែសម្ដែងម្ដងដោយយើងធ្លាប់សម្ដែងបច្ចុប្បន្នសប្តាហ៍ថ្ងៃហ្នឹងឯងកន្លះខែម្ដងគឺនៅថ្ងៃពេញបលហើយនឹងថ្ងៃខែដាច់មួយខែពីរដងដល់ពូភិក្ខុបានអនុញ្ញាតថ្មីនេះសម្រាប់ពូឆាប់បគីភិក្ខុពូឆាប់បគីភិក្ខុគឺភិក្ខុមួយក្រុមនឹងមានគ្នា6រូបពាក្យឆៈគឺ7ឆាប់បគីហ្នឹងដែលមានក្រុម6រូបហ្នឹងលោកសម្ដែងបដិមោរៀងរាល់កន្លះខែប៉ុន្តែលោកសម្ដែងសម្រាប់តែចំពោះបរិស័ទរបស់ប៉ុនលោកទេសម្រាប់បរិស័ទដទៃលោកមិនបានអើពើឲ្យមកចូលរួមស្ដាប់បដិមោបានទេបានពូភិក្ខុនំរឿងហ្នឹងទៅក្រាបទូលចំពោះព្រះសម្មាសម្ពុទ្ធដ៏មានព្រះភិក្ខក៏ព្រះអង្គទ្រង់ប្រជុំពូភិក្ខុហើយក៏បញ្ញត្តិថាភិក្ខុណាសម្ដែងបដិមោសម្រាប់តែចំពោះបរិស័ទរបស់ខ្លួននឹងត្រូវអាបត្តិទុក្កតហាមមិនឲ្យសម្ដែងទេថាឲ្យអនុញ្ញាតឲ្យសម្ដែងសម្រាប់ភិក្ខុដែលព្រមព្រៀងគ្នាព្រមព្រៀងគ្នាហ្នឹងអនុញ្ញាតខាងក្រោយដល់អញ្ចឹងពូភិក្ខុទាំងអស់ឆ្ងល់ទៀតហើយថាយីព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គឲ្យសម្ដែងបដិមោចំពោះភិក្ខុដែលព្រមព្រៀងគ្នាតើព្រមព្រៀងគ្នាមានទំហំប៉ុណ្ណាទៅព្រមព្រៀងគ្នានៅលើផែនដីតែមួយមួយមួយហ្នឹងឲ្យព្រមព្រៀងគ្នាតែកន្លែងមួយហ្នឹងឬយ៉ាងម៉េចឬព្រមព្រៀងនៅទីណាខ្លះបានពូភិក្ខុនាំរឿងហ្នឹងទៅក្រាបទូលសួរថាបបិទ្ធព្រះមានវិភាកព្រះអង្គទ្រង់អនុញ្ញាតឲ្យសម្ដែងបដិមោសម្រាប់ពូភិក្ខុដែលព្រមព្រៀងគ្នាតើព្រមព្រៀងគ្នានៅលើផែនដីមូលទាំងមួយទាំងអស់នឹងរួមគ្នាឬយ៉ាងម៉េចបានព្រះអង្គទ្រង់បញ្ជាក់ថាតថាគតអនុញ្ញាតឲ្យភិក្ខុព្រមព្រៀងគ្នាក្នុងអាវាសមួយក្នុងអាវាសមួយហ្នឹងគឺដូចជាវត្តមួយដែរបានពូភិក្ខុហ្នឹងក៏សួរទៅទៀតឆ្ងល់អាវាសមួយហ្នឹងប៉ុណ្ណាទៅសួររកខេត្តដែនកំណត់ហ្នឹងទៀតបានព្រះអង្គទ្រង់អនុញ្ញាតចំក្រោយគេដែលយកជាការបានមកទល់សប្តាហ៍ថ្ងៃនេះព្រះអង្គទ្រង់សម្ដែងថាអាវាសមួយហ្នឹងគឺទីកន្លែងដែលព្រះអង្គដែលព្រះសង្ឃគង់នៅរួមគ្នាតែមួយហើយក៏ព្រះអង្គអនុញ្ញាតឲ្យចងជាសីមានេះព្រះអង្គសម្ដែងថាអនុជានាមភិក្ខវេសីម៉ាំងសមន្និតុងធម្មនាភិក្ខុទាំងឡាយដែលថាគាត់អនុញ្ញាតឲ្យភិក្ខុទាំងឡាយនេះកំណត់ចងនិមិត្តសីមាហ្នឹងនឹងព្រះអង្គទ្រង់អនុញ្ញាតចា៎ឲ្យមានទីកំណត់កន្លែងនៅក្នុងអាវាសហ្នឹងដើម្បីនឹងរួមគ្នាទៅធ្វើឧបោសថកម្មនឹងសំបញ្ជាក់ថាសីមាហ្នឹងកើតឡើងដោយសារធ្វើឧបោសថកម្មការសម្ដែងបដិមោកនិងស្ដាប់បដិមោកហ្នឹងហេតុដែលនាំឲ្យកើតសីមាហ្នឹងចេះដឹងគ្រាន់បើដើរប្របីស្មារតីអង្គអាចគិតវៀងវៃមើលធ្លុងគិតឆ្ងាយ